វិសាងបុណ្យមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាបុណ្យមីថ្ងៃត្រង់ក្រាដឹងដល់ពីងរងពឹងបាយចាយាកាបាយចោសាម័យព្រះតេស្រតឡាត្រាជាសម្មាសម្ពុទ្ធក្នុងលោកវិសាបុណ្យមីថ្ងៃត្រង់ដល់ពីងសារសានកោលៀនមកច្រើនកកក្រាក្រាត្រាត្រាព្រះតោទឹកចូលនាំគ្នាសោយសោកឡាយព្រះសាស្តាវិសាបុណ្យមីថ្ងៃព្រះត្រង់ត្រាងបែងជាងយ៉ាងច្បាស់បែចាំវាចាថាកុំប្រមាថរលូវបាចំរានបញ្ញាតាមព្រះមុនីវិសាបុណ្យមីមានន័យខ្លាំងណាស់បរិស័ទបែងចាំគួរខំសំភីស្រត្រូនត្រស្រួស្ដាប់ព្រះធម្មីក្រុមគួរសង្ឃីបានពលសំដែងវិសាបុណ្យមីកំចាន់ងងឹនដែលមានក្នុងចិត្តហើយភ្លឺចែងចែងលោភៀងតោសាំងមោហៈតែងតែងពន្លឺសោសែងប្រតិបញ្ញាវិសាបុណ្យមីឋិតក្នុងសាលទានឲ្យបានជាយានឆ្លងកាន់សង្សារកាត់អបាយភូមិទុកច្រើនណាស់ណាចំរានមេត្តាដល់សន្តទាំងឡាយវិសាបុណ្យមីអបរំវេជាយល់ដឹងគ្រប់គ្នាមានចិត្តលឿនណាយប្រាជ្ញាយល់ត្រូវងងឹតចាត់ចាយផលអន្តរាយកាចិនស្រតឡាព្រះអង្គប្រសូតនឹងបានត្រាដឹងដល់ពេលថ្ងៃនឹងគួរពិចារណាសង្ខារទាំងឡាយមិនទៀងឡាយណាគ្រប់រោគអាត្មាកាចាញ់ជឺស្លាប់ចូលកំប្រមាថនៅក្នុងទៀនសិលដើម្បីបានដល់រួចរះប្រញាំសម្មាទិដ្ឋិងដែលត្រង់បានត្រង់ឆ្កាគួងកាយកម្មទីលែតណ្ហាវិសាងបុណ្យមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចាកតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាបុណ្យមីថ្ងៃត្រង់ក្រាដឹងដល់ពីងរងពឹងបាយចាយាកាបាយចោសាម័យព្រះតេស្រតឡាត្រាជាសម្មាសម្ពុទ្ធក្នុងលោកវិសាបុណ្យមីថ្ងៃត្រង់ដល់ពីងសារសានកោលៀនមកច្រើនកកក្រាក្រាត្រាត្រាព្រះតោទឹកចូលនាំគ្នាសោយសោកឡាយព្រះសាស្តាវិសាបុណ្យមីថ្ងៃព្រះត្រង់ត្រាងបែងជាងយ៉ាងច្បាស់បែចាំវាចាថាកុំប្រមាថរលូវបាចំរានបញ្ញាតាមព្រះមុនីវិសាបុណ្យមីមានន័យខ្លាំងណាស់បរិស័ទបែងចាំគួរខំសំភីស្រត្រូនត្រស្រួស្ដាប់ព្រះធម្មីក្រុមគួរសង្ឃីបានពលសំដែងវិសាបុណ្យមីកំចាន់ងងឹនដែលមានក្នុងចិត្តហើយភ្លឺចែងចែងលោភៀងតោសាំងមោហៈតែងតែងពន្លឺសោសែងប្រតិបញ្ញាវ
วิสาปนมัยท่านขนมสาเทียนอ้อยบ้านเกียร์เยี่ยนตรองการสร้างซาการอาไปภูมิทุกราณาจอมราเมตตาดอสันดังลายวิสาปนมัยอบรมไว้กี้โยดังกรอบเนียเมียนจันเลยนายปราญญาโยตรึงเงินจัดใจพรอันตรายกายจันตรตลาព្រះអង្គប្រសូតនឹងបានត្រាស់ដឹងដែលពេលថ្ងៃនឹងគួរពិចារណាសង្ខារទាំងឡាយនឹងទាំងឡាយណាគ្រប់រោគអាត្មាកាចាញ់ជឺស្លាប់ចូលកំប្រមាថនៅក្នុងទៀនសិលដើម្បីដាច់ដើររួចរះប្រញាំសម្មាទិដ្ឋិដែលត្រង់បានត្រាប់ឆ្កាគង់កាយកម្មពេលឯតណ្ហាវិសាងបណ្ឌមីគួរឲ្យជ្រះថ្លាថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសោចាកោសបរិសុទ្ធវិសេសបំផុតនៅក្នុងលោកាវិសាងបណ្ឌមីថ្ងៃត្រង់ត្រាដឹងដល់ពេលរងពឹងបាយចាយាកាបាយចោសម័យព្រះតេស្រស់ថ្លាត្រាជាសម្មាសម្ពុទ្ធក្នុងលោកវិសាបនមេថ្ងៃត្រង់ដាពៀនសារសានកោលៀនមកច្រើនកកក្រាក្រែត្រាត្រាភេតោទឹកចូលនាំគ្នាសោយសោកស្លាយព្រះសាស្តាវិសាបនមេថ្ងៃព្រះត្រង់ត្រាំបែងចាំងយ៉ាងច្បាស់បែចាំវាចាថាកំប្រមាណរលរូបាចំរានបញ្ញាតាមព្រះមូនីវិសាបនមីមានន័យខ្លាំងណាស់បរិស័ទមេចាគួរខំសំពីស្រត្រូនត្រស្រួលស្ដាប់ព្រះធម្មីក្រុមគួរសង្ជីបានពលសំដែងវិសាបនមីកំចាន់ងងឹនដែលមានក្នុងចិត្តហើយភ្លឺចាចែងលោកពាំងតោសាំងមហាសែងស្ដែងពន្លឺសូសែងប្រតិបញ្ញាវិសាបនមីថិតក្នុងសាលទានឲ្យបានជាយានត្រង់កាន់សង្សាកាត់អាបាយភូមិទុកច្រើនណាស់ចំរាមេតាដល់សន្តានឡើយ